សួស្តីបងបងទាំងអស់គ្នាថ្ងៃនេះខ្ញុំមានជាមួយនឹង Vivo មកទឹកមកម្ដងទៀតហើយបងបងសម្រាប់មួយនេះគឺស្អាតបងបងមើលជាក់ស្ដែងបានណាក្នុងក្រោយរបស់គេតួរបស់គេហ្នឹងគឺស្អាតបងបងទាំងអស់គ្នាខ្ញុំបញ្ជាក់បន្តិចសម្រាប់ស្កានក្រដាសដៃនេះអត់ដើរទេបងបងចា OK ឥឡូវយើងមកមើលជាមួយនឹងអេក្រង់របស់គេវិញពលឺចេញមកភ្លឺច្បាស់ល្អត្រជាក់ភ្នែកខ្លាំងតែម្ដងបងបងហើយ touch screen អីបងបងមិនបាច់បារម្ភទេចេញមកគឺរស់ល្វើកមកអែមចឹងហ្មងហើយកាមេរ៉ាមុខជាប្រភេទកាមេរ៉ាបែបដំណក់ទឹកផងដែរណាបងបង OK បន្ថែមពីនឹងទៀតខ្ញុំតេស្តជាមួយនឹងកាមេរ៉ាបង្ហាញជូនបងបងទាំងអស់គ្នាសម្រាប់កាមេរ៉ាក្រោយរបស់គេគឺមើលទៅរៀងផ្សែងផ្សែងបន្តិចបងបងទាំងអស់គ្នាប៉ុន្តែច្បាស់ទទួលយកបានគ្រាន់តែថាមើលទៅវាមានអារម្មណ៍ថារៀងផ្សែងផ្សែងតិចចឹងណាហ្នឹងហើយខ្ញុំដាក់បញ្ជាក់ជូនបងបងមើលឲ្យច្បាស់តែម្ដងតែបើសិនជាបងបងមើលក្នុងវីដេអូហ្នឹងអត់សូវច្បាស់ទេអាចធ្វើការ chat មកខ្ញុំថតបញ្ជាក់បង្ហាញជូនបងបងទាំងអស់គ្នាបន្ថែមទៀតអញ្ចឹងណា OK ហើយជាមួយនឹងកាមេរ៉ាមុខរបស់គេវិញនេះបងបងសម្រាប់កាមេរ៉ាមុខរបស់គេគឺច្បាស់បងបងច្បាស់ហើយស្អាតតែម្ដងសម្រាប់កាមេរ៉ាមុខណា OK អញ្ចឹងសម្រាប់កាមេរ៉ារបស់គេគឺប៉ុណ្ណឹងឥឡូវនេះខ្ញុំបង្ហាញជាមួយនឹងកម្លាំងម៉ាស៊ីនរបស់គេជូនបងបងទាំងអស់គ្នាចឹងនៅក្នុងដៃខ្ញុំនេះគឺ Vivo Y12 បងបងគេមកជាមួយ RAM 3រួមជាមួយ memory ទំហំ 64GB ណាប៉ុន្តែគឺធំល្មមបងបងទាំងអស់គ្នាសម្រាប់ memory 64នេះបងបងធ្វើការដាក់រូបភាពឯកសារឬក៏វីដេអូរួមជាមួយនឹង app កម្មវិធីអីបានច្រើនគួរសមផងដែរឥឡូវខ្ញុំតេស្តជាមួយនឹងសលេងជូនបងបងទាំងអស់គ្នាថាសលេងរបស់គេឮច្បាស់ឬក៏អត់អញ្ចឹងណាចាំតិចសម្រាប់សលេងរបស់គេលឺច្បាស់ហ่ะបងបងបងទាំងពីរតាមទាំងពីរតែម្ដងបងបងបញ្ជាក់ណា promotion ខ្ញុំបញ្ចុះនៅសល់ត្រឹមតែមួយដើម100,000រៀលទេសលេងរបស់គេគឺច្បាស់ល្អបងបងតែឥឡូវខ្ញុំសុំធ្វើការបិទសលេងសិនកុំឲ្យឆាប់ copyright ហើយជាមួយនឹង touch screen របស់គេអីគឺរស់ល្វើកហ្មងបងបងមើលជាក់ស្ដែងបានណាចាមកអែមជូនតែម្ដងបងបង OK អញ្ចឹងសម្រាប់ Vivo Y12 ក្នុងដៃខ្ញុំនេះមកជាមួយនឹងតម្លៃល្អមែនតើគឺមកជាមួយនឹងតម្លៃត្រឹមតែ120,000ទេបងបង20,000ហ្នឹងខ្ញុំថែមជាមួយឆ្នាំងសាកជូនបងបងទៅមួយឈុតដែលតម្លៃឆ្នាំងសាកហ្នឹងរហូតដល់6ដុល្លារកន្លះហើយថែមស្រោមទូរស័ព្ទជាមួយនឹង screen ជូនបងបងទៅផងដែរសម្រាប់បងបងចង់បានជាមួយនឹង Vivo Y12 តម្លៃ120,000ថែមឈុតនេះបងបងអាចតាក់ទងតាម Facebook របស់ខ្ញុំបានឈ្មោះថៃនេសាសវត្តជា Facebook ហាងផ្ទាល់តែម្ដងបងបងទាំងអស់គ្នាឆាតមកគឺនឹងខាងហាងបញ្ជាក់ជូនបងបងថាអាវ៉ាន់ហ្នឹងស្ទើរឬក៏ស្អាតត្រង់កន្លែងណាអីអញ្ចឹងណាបងបងអាចសួរព័ត៌មានថែមបានប៉ុន្តែបើសិនជាមានការឆ្លើយតបយឺតយ៉ាវអីសូមអធិស្ឋានដោយសារតែអ្នកតបឆាតមានតែម្នាក់ហ្នឹងទេទៀតបងបងអាចតាក់ទងសួរព័ត៌មានតាមរយៈលេខទូរស័ព្ទនេះបានផងដែរណានេះជាលេខទូរស័ព្ទហាងផ្ទាល់ក៏មានលេខ Telegram ផងដែរអញ្ចឹងសម្រាប់ព័ត៌មានថែមបងបង call សួរតាមលេខក៏បាន Telegram ក៏បានឆាតមកក៏បានដែរណាហើយសម្រាប់ទីតាំងហាងគឺនៅខាងខេត្តបាត់ដំបងផ្សារភូពុយនៅក្នុងផ្សារសម្រាប់បងបងតាមបណ្ដាខេត្តយើងមានសេវាផ្ញើបានគ្រប់ខេត្តក្រុងអីបានដល់ដៃទូទាត់ជាមួយខាងនឹងជូនក៏បានដែរសម្រាប់ព័ត៌មានបន្ថែមបងបងធ្វើការឆាតសួរបានអរគុណ។